បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាពួកគាត់លះបង់ច្រើនណាស់លៀងធ្លាក់យ៉ាងណាក៏មិនមែនជាឧបសគ្គចំពោះលោកស្រីទីរាណានិងស្វាមីក្នុងការចុះចែកអំណោយជូនបងប្អូនរងគ្រោះចំនួនទឹកភ្លៀងដែរបាទមុនចូលទស្សនាតាមដាននៅអត្ថបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងបានដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទលោកស្រីទីរាណានិងស្វាមីបានចែកអំណោយចំពីលនិងថវិកាជាច្រើនដើម្បីជួយដល់បងប្អូនដែលកំពុងតែជួបទុក្ខលំបាកដោយសារចំនួនទឹកភ្លៀងដោយរាល់ថ្ងៃនេះទោះបីជួបនៅឧបសគ្គបញ្ហាភ្លៀងធ្លាក់តាមផ្លូវលោកស្រីនិងស្វាមីត្រូវតែទៅឲ្យដល់ទីកន្លែងចែកអំណោយដល់បងប្អូនផងដែរចាស់ស្ដែងកាលពីម្សិលមិញនេះលោកស្រីទីរាណានិងស្វាមីបានទៅដល់ទីកន្លែងចែកអំណោយឃើញបងប្អូនយើងជាច្រើនកំពុងតែឈរចាំទទួលអំណោយទាំងភ្លៀងរលឹមនិងលុយទឹកមកជាបន្តបន្ទាប់ឃើញដូចនេះលោកស្រីទីរាណាក៏មិនចាំយូរក៏បានចុះចែកអំណោយទាំងទឹកភ្លៀងរលឹមនិងគ្មានស្បែកជើងពាក់ដើម្បីបានឃើញបងប្អូនយើងមានស្បៀងអាហារបរិភោគក្នុងកំឡុងពេលចំនួនទឹកភ្លៀងនេះជាពួកនេះផងដែរក៏មានបងប្អូនជាច្រើនបានសម្ដែងការត្រេកអរនិងអរគុណយ៉ាងខ្លាំងចំពោះការលះបង់ទាំងថវិកាផ្ទាល់ខ្លួននិងកម្លាំងចិត្តដើម្បីជួយដល់ជនរងគ្រោះដោយសារចំនួនទឹកភ្លៀងនៅពេលនេះបាយឡើយនេះប្រិមិត្តដោយបានជ្រាបហើយបាទបាទអ្នកស្រីទីរាណាគឺជាអ្នកចិត្តធម៌ម្នាក់បានឥឡូវនេះបានយកអំណោយបាទទៅចែកជូនប្រជាពលរដ្ឋបាទរងគ្រោះដោយសារទឹកចំនួនទាំងភ្លៀងរដឹមនិងបាទគ្មានការហត់នៅផងដែរបាទគាត់សប្បាយចិត្តជាទីបំផុតដែលឃើញប្រជាពលរដ្ឋរបស់យើងបាទមានស្បៀងអាហារហូបបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា